ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្តបទឆានែលយើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមជោគមិញនេះករណីបិញនឹងសិល្បករឆានរូបរៀបចំកម្មវិធីសប្បុរសធម៌ដល់ 4 ខែនៅការប្ររពកក៏រៀបចំកម្មវិធីជូនចាក្រុមតាស៊ីក្លូនិងអ្នកថែរក្សាបរិស្ថានរហូតដល់ទៅ400នាក់ពីលោកករណីបិច្ចជាមួយនឹងអ្នកនាងឌួងសូលីដានោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទឆានែលយើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តកុំភ្លេចណាក្នុងការជួយសាបស្ក្រាបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផង កាលពីជប់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នេះតារាចម្រៀងត្រនំថោនលោកករណីពេជ្របានផ្ដួចផ្ដើមគំនិតរៀបចំកម្មវិធីសប្បុរសធម៌14កុម្ភៈជាមួយនឹងតាស៊ីក្លូននិងអ៊ំពូមីងចាស់ចាស់អ្នកថែទាំបរិស្ថាន300នាក់យ៉ាងសប្បាយរីករាយនៅក្នុងភោជនីយដ្ឋានមួយកន្លែងដែលនៅក្នុងនោះ ក៏មានការចូលរួមសន្ធឹកសន្ធាប់ពីសំណាក់អ្នកសិល្បៈប្រុសស្រីជាច្រើនរូបទៀតផងដែរទិដ្ឋភាពដ៏រីករាយនេះក្នុងពេលវេលាអ្នកសិល្បៈជាច្រើនរូបរួមចំណែករំលែកស្នាមញញឹមនិងភាពសប្បាយក្អាក់ក្អាយជូនដល់តាស៊ីក្លូនិងពូមីងចាស់ចាស់ដែលថែទាំបរិស្ថាននោះត្រូវបានលោកករណីពេជ្រជាអ្នកផ្ដួចផ្ដើមគំនិតធ្វើទង្វើសប្បុរសធម៌នេះ បានរៀបចំបញ្ជាក់ដោយសំណេររីករាយជាពុនពេកក្រោយបានធ្វើនៅរឿងដល់អមួយនេះជូនដល់ចាស់ចាស់ជរាថាកម្មវិធីសប្បុរសធម៌14កុម្ភៈជាមួយនឹងតាស៊ីក្លូនិងអ៊ំពូមីងចាស់ចាស់ថែទាំបរិស្ថាន300នាក់ត្រូវបានបញ្ចប់ដោយរលូនបន្ទាប់ពីបង្ហាញនៅអារម្មណ៍ សោមនស្សរីករាយរួចហើយលោកករណីពេជ្របានបន្តរៀបរាប់ថ្លែងអំណរគុណចាស់ជ្រាបជ្រៅបំផុតចំពោះសប្បុរសជនដែលបានចែករំលែកនិងថវិកាផ្ទាល់ខ្លួនដើម្បីចូលរួមចំណែកបង្កើតនូវកម្មវិធីសប្បុរសធម៌នេះព្រមទាំងជូនពរជាហូរហែថាសូមអនុមោទនាឲ្យខ្ញុំបាននឹងក្រុមការងារសូមថ្លែងអំណរគុណដល់ការបរិច្ចាគរបស់ឯកឧត្តមលោកជំទាវលោកអុកញ៉ា បណ្ដាក្រុមហ៊ុននានាអស់លោកលោកស្រីមិត្តភ័ក្ដិបងប្អូនហ្វេសប៊ុកបានចូលរួមក្នុងកម្មវិធីសប្បុរសធម៌នាពេលនេះសូមផលបុណ្យដែលសាងរួមគ្នាពេលនេះសូមបងប្អូនទទួលបានស្មើស្មើគ្នាទាំងបងប្អូនខ្មែរក្នុងបរទេសនិងក្រៅប្រទេសផងដែរចា៎នេះគឺជារូបភាពដ៏សប្បាយរីករាយថែមទាំងមានស្នាមញញឹមជាខ្លាំងពីក្រុមការងាររបស់ លោកករណីពេជ្រជាមួយនឹងអ្នកនាងឌួងសូលីដាដែលធ្វើកម្មវិធីសប្បុរសធម៌14កុម្ភៈជាមួយនឹងអ៊ំពូពូតាស៊ីក្លូនិងជាមួយនឹងអ៊ំពូមីងយាយតាចាស់ចាស់ដែលជាអ្នកថែទាំបរិស្ថានរហូតដល់ទៅ300នាក់នៅក្នុងភោជនីយដ្ឋានមួយកន្លែងមានការហូបចុកនិងមានកាដូជូនពួកគាត់ទៀតផងនោះយ៉ាងសប្បាយរីករាយ ចា៎ដូច្នេះតបព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលនឹងទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណ